ยะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะยะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะยะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะโยมพระอังจะสมหรือกระบองอัญชลีกราบถวายบังคมเนี่ยมาสิกาเปรียชมใบในเปรียตรายโรดคือบานดอลเปรียพุทธะโรตนะเปรียธรรมะโรตนะเปรียสังฆะโรตนะได้เชี่ยโรตนะโดดงอดดำโดภาษาปวงปูเลือโลกโรตนะไอนานมุ้ยอิสมาดอยโรตนะเตียงใบบุญเบียนลอยก็สมกราบถวายบังคมเนี่ยมาสิกาสมได้ประสงค์เรียกเตียงปีกนะพร้อมเตียงเปรียมันตรัยสองกรุปธนานุกรมถึงอในประเทศจีนจากกัมพูชีได้สิกได้กรุปเก่าไกลเจียทลากราบถวายบังคมเนี่ยมาสิกาบองครูประชาชนมณีหำบุญเทือนได้เจียประประเทศปุตมณฑลวิปัสนาทุเรียในประเทศจีนจากกัมพูชีได้สิกได้กรุปเก่าไกลเจียทลากราบถวายบังคมเนี่ยมาสิกาบองครูประอนุปเทียนครุบครุบระองพองได้ขณะดาวิสิกได้ครุบเก่าไกรเจ้าทลากราบถวายบังคมในมาสิกาพระครูธรรมเบจ้าพระธรรมเบจ้าพระเทระอนุเทระครุบครุบระองขณะได้เบียนพระวัดเบียนในกรุงปุตมณฑลวิปัสนาทุเรียในประเทศจีนในจักรกัมพูชีดาวิสิกได้ครุบเก่าไกรเจ้าทลาในมวยันเหลือให้กระสมจำราอันโปดอลลูกใหญ่ลูกตาใส่เหลือบอลใส่เหลือเบตัยในขนมปุตมันดลวิปัสนาโดยเดียดในประเทศจีนจากกัมพูชีดาวิการวบอันเจริญทลากราบว่าสมจำราอันโปนะดอลเยียดโยมปุตบริษัทสาธุสอบบรอขมิจักประสริถึงอ้อขณะดาวิการวบอันเจริญทลาขณะก็ต้องเรียนได้ยุบนี้การพิธีสมถะวิปัสสนากรรมฐานก็นั่งบานบรรโตจูบในประกาศนาจิมจันยดโยปุตโบสัตนาตามปีเดียงกำนัดตกนาดได้ขณะกิจปีมองปรำใบมองปมบุญยบขณะใดเรียนได้ยุบในมีนวัดมีนชมขณะธรรมพีประเดียมนับวันนับมวยประอังเฮยก็มีนวัดมีนลูกใหญ่ครูธรรมปิจารณ์นี้ขณะเช่ามาดอมในมวยรูปพองได้พอได้ขณะเป็นนี้ลูกใหญ่ครูก็ปงเตมีนวัดมีนในขนมบรรทุกซาให้จมวยชมขณะธรรมพีพอขณะให้ขนมเรียนได้ยุบในในขนมการปิธีก็ยังอัดบางในประปอนตัวแต่สาบได้หยัดโยมขณะคือท่ายังหนึ่งเลือกเปรียโทเบิกสำแดงบ่ขณะโดยหยัดโยมปดบริษัทบานดังหายท่าลูกใหญ่ครูแต่งแต่เลือกปทแปะปอนจมูกดังกาศักษาในขนมธนะมาชมวิปัสนาในกาศักษานำมาชมวิปัสนานั่นคือจิกาศักษาบรรโตปีธนะปฐมวิปัสสนาดังไงโยมติดเตี้ยโยมดังบานดังไงท่าลูกใหญ่ครูสมได้ปีไอปัตย์มุ่งหนึ่งขจมกนาธรรมเพียบประกอบกรรมพิธีนิชูดอลูกใหญ่ครูธรรมิจาดังไปเมียนเอากาดงกาสมได้โยมขจมกนาธรรมเพียบนั่งขจมทลายนอกก้นดอลลูกใหญ่ครูนะใส่แหละเวทีประจันสีปารอนพระนครบาลปกิจปัจจัยบุญออกยมกนาธรรมเพียบไม่รับศึกษาเรียนโสดจำนวนดอกดอลลาร์พองได้พอนะคือเจกาได้กวาดปกิจยมกนาธรรมเพียบนั่นคือจะเรียงรอคายแต่มาดองหยดโยมกนามาคายนั่นคือปกิจปีดองในงานประจำคายไม่รับเจอศึกษาเรียนโสดพอนะจูนบนกศลยัยครูบานสิกได้สกสิกได้จำรานกาปะได้บัดทอบอกลูกใหญ่ครูหนึ่งบานรู้จักพอตกกันนะนั่งไงยันโยมกันนะปัจจัยที่จะให้เองเวลโจมาดอลการพิธีอย่างวิ่งน่าโดยขนมเรียตรียุบนี้โดยจำกันนะธรรมเพียบเลือกแข่งได้ไหมแต่เลือกปทัวเมืองสมัยเปียปวนจมูกดังกาจำราในสมาธิขนมธนะนำมาชมปิปัสนาปอนั่งไงโดยยินยอมบานดังกะลองเมื่อกะลองเมื่อใครปะนะถ้ากาศึกษาธนะปิปัสนา
ក្នុងពុទ្ធមណ្ឌលវិបស្សនាទុតិយនៃព្រះរាជាណាចក្រកម្ពុជាយើងមានការសិក្សាតាមលំដាប់លំដោយណាយើងសិក្សាពីឋានៈដំបូងយើងត្រូវសិក្សារបៀបម៉េចហើយបន្ទាប់ពីយើងសិក្សាឋានៈដំបូងមកយើងចូលដល់សិក្សាឋានៈបន្ទាប់ទៀតនឹងយើងត្រូវសិក្សារបៀបម៉េចហើយដល់ទៅយើងសិក្សាបានឋានៈបន្ទាប់ទៀតហើយយើងត្រូវសិក្សាបន្ទាប់អីតទៅមុខទៀតណាដូចយើងឡើងកម្មចតាអញ្ចឹងណាញាតិញោមណាយើងឡើងកម្មចតាដំបូងឡើយយើងឡើងមកកម្មបន្ទាប់មកយើងឡើង2កម្មបន្ទាប់មកយើងឡើង3កម្មរហូតដល់យើងដល់គោលដៅណាដល់ទិសដៅដែលយើងត្រូវនឹងឡើងទៅនឹងយ៉ាងណាការសិក្សានៅក្នុងពុទ្ធមណ្ឌលវិបស្សនាទុរៈនៃព្រះរាជាណាចក្រកម្ពុជាក៏ដូចគ្នាដែរព្រោះគឺដំបូងឡើយគឺយើងសិក្សាឋានៈទាបណាបន្ទាប់ពីយើងសិក្សាឋានៈទាបមកក៏យើងត្រូវសិក្សាឋានៈកណ្ដាលរហូតដល់បន្ទាប់មកទៀតយើងត្រូវសិក្សានៅឋានៈកំពូលដែលហៅថាឋានៈឧត្តមវិបស្សនាណាអញ្ចឹងការសិក្សានឹងគឺមានលំដាប់លំដោយហើយការសិក្សាឋានៈដំបូងយើងត្រូវសិក្សាពីអីខ្លះពីអីខ្លះឋានៈទី2ត្រូវសិក្សាពីអីខ្លះពីអីខ្លះអីចឹងទៅបើកញ្ញាឥឡូវនេះក៏ញាតិញោមណាបានស្ដាប់ណាកឡងមើកឡងមើកហើយនៅក្នុងកម្មវិធីយើងសម្ដែងពាក់ព័ន្ធជាមួយនឹងការចម្រើនសមាធិវិបស្សនានេះណាសិលសមាធិបញ្ញាបងអញ្ចឹងនៅក្នុងរាត្រីយប់នេះអាត្មាភាពនឹងជឿនិយាយគ្រូដើម្បីធ្វើការសម្ដែងបន្តទៀតណាពាក់ព័ន្ធជាមួយនឹងការសិក្សាទៅលើឋានៈមជ្ឈមវិបស្សនាថាតើក្នុងរាត្រីយប់នេះលោកយាយគ្រូលើកត្រង់ចំណុចណាមកសម្ដែងណាកណ្ដាជាម្ចាស់នឹងបានស្ដាប់ញាតិញោមនឹងបានស្ដាប់ណាឥឡូវសូមអញ្ជើញលោកយាយគ្រូតែម្ដងបើសូមអញ្ជើញបើណាម្ចាស់សូមក្រាបថ្វាយបង្គំគុណព្រះរតនត្រ័យទាំង3ដោយសេចក្តីគោរពសត្វសកលខ្ញុំកណ្ណាម្ចាស់សូមក្រាបថ្វាយបង្គំសម្ដេចសង្ឃរាជទាំង2គណៈជាទីគោរពសក្ការៈដល់បងប្អូននិងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់ជាទីគោរពសក្ការៈដល់បងប្អូនខ្ញុំកណ្ណាម្ចាស់សូមក្រាបថ្វាយបង្គំព្រះកេតុធម្មោសំមន្ធឿនព្រះនៅគ្រូដៅជីនិងព្រះអង្គគ្រប់គ្រប់ព្រះអង្គទាំងអស់ដែលជាអតីតវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជានេះជាដើមខ្ញុំកណ្ណាម្ចាស់សូមក្រាបថ្វាយបង្គំព្រះសាសនមុនីដែលព្រះអង្គបានទៅសិក្សានៅប្រទេសភូមាឯនោះទេតែខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំពីចម្ងាយដោយសេចក្តីគោរពសក្ការៈនិងព្រះអនុប្រធានទាំងអស់ជាទីគោរពសក្ការៈនិងព្រះថេរានុថេរៈធម្មាចារ្យឬដល់ណាខ្ញុំម្ចាស់ក្រាបថ្វាយបង្គំដល់នោះដោយសេចក្តីគោរពសក្ការៈនិងព្រះគុណម្ចាស់នៅក្នុងបន្ទប់ផ្សាយទាំង3ព្រះអង្គជាទីគោរពសក្ការៈនិងសូមគោរពដល់សិលបនសិលបតីមហាបាសិកាឧបាសិកាបងប្អូនប្រុសស្រីទាំងអស់ឬដល់ណាខ្ញុំម្ចាស់គោរពដល់នោះដល់សេចក្តីគោរពស្រឡាញ់រាប់អានថ្ងៃនេះប្រធានបទខ្ញុំម្ចាស់មិនតន់ទៅណាឆ្ងាយពីឋានៈមជ្ឈមឆ្នាំទី2គឺសម្ដែងអំពីព្រះអនាបានុស្សតិមិនតន់ផុតពីព្រះអនាបានុស្សតិនៅឡើយទេដូច្នេះខ្ញុំម្ចាស់ថ្ងៃនេះបានបញ្ចប់ព្រះអនាបានុស្សតិក្នុងថ្ងៃនេះក៏មិនដឹងជាយ៉ាងណាចាំមើលអញ្ចឹងខ្ញុំម្ចាស់ព្រោះព្រះអាណាបានវិសេកម្មដ្ឋាននេះវាមានចំណុចច្រើនណាស់ដែលត្រូវព្រះយោគីបញ្ចោទាំងឡាយជាថ្មីក៏ដោយចាស់ក៏ដោយគួរត្រូវតែមានការយល់ដឹងមិនមែនថាព្រះអាណាបានវិសេកម្មដ្ឋាននេះយើងថាជាកម្មដ្ឋានមួយដែលយើងធ្លាប់ចម្រើនដែលធ្លាប់ចម្រើនភាវនាណាក៏ប៉ុន្តែមានអត្ថន័យជ្រៅជ្រះណាស់ទៀតកាលណាដែលខ្ញុំម្ចាស់បានត្រូវជ្រៀងនៅក្នុងសោតនៅក្នុងសូត្រនេះគឺលោកសម្ដែងរហូតដល់ចិត្តនេះព្រះអង្គលោកសម្ដែងថាព្រះអាណាបានុសិកកម្មដ្ឋាននេះជាព្រំវិហារធម៌មួយដ៏សំខាន់សម្រាប់ព្រះអរិយៈទៀតផងអញ្ចឹងនៅក្នុងពេលក្នុងឱកាសនេះព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងថាមនីភិក្ខុទាំងឡាយពេលដែលឲ្យត្រូវបុគ្គលគប្បីពោលឲ្យត្រូវសូមអភ័យទោសពោលឲ្យត្រូវគប្បីបុគ្គលគប្បីពោលនៅព្រះអាណាបានុស្សតិសមាធិថាជាអរិយព្រហ្មវិហារនេះព្រះអង្គលោកសម្ដែងថាជាព្រះអរិយព្រហ្មវិហារទៅទៀតណាអញ្ចឹងបានជាព្រះអាណាបានុស្សតិនឹងមិនបានជាលោកហៅតែព្រំអរិយព្រហ្មវិហារទៀតណាបើព្រះគ្រូកិត្តធម្មោលោកថាច្រើននិយាយថាជាលេណឋាន
ចូលទៅពួនសំងំនៅក្នុងលេណឋានណាទីណាទោះបីជាពុទ្ធជនក៏ដោយអរិយបុគ្គលក៏ដោយគឺព្រះអាណាបានរសិកកម្មដ្ឋានមានជាចំណុចមួយសំខាន់ណាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងអិច្ឆាមង្គលសូត្រនេះលោកសម្ដែងថាជាអរិយព្រំវិហារទៅទៀតធម៌ជាគ្រឿងនៅរបស់ព្រះអរិយណាមិនមែនត្រឹមតែពុទ្ធជននេះទៀតម្ចាស់ណាអញ្ចឹងគាត់ថាយើងត្រូវយល់ឲ្យដឹងឲ្យច្បាស់ថាព្រះអាណាបានរសិកកម្មដ្ឋានទូបីយកាសម្ដែងឲ្យបានជ្រើនអតិតយ៉ាងណាក៏មិនបានអស់នៅអត្តន័យនៃព្រះអាណាបានដែរព្រោះអីត្រូវតែយល់ឲ្យបានជ្រើនហើយក៏មិនរើសនៅចរិតទៅទៀតណាទៀតណាព្រះអាណាបានរសិកសមាធិនេះគឺជាអរិយព្រំវិហារណាបងទៀតណាអញ្ចឹងទូបីតែជាព្រំវិហារមួយដ៏សំខាន់ជាធរជាគ្រឿងរស់នៅរបស់ព្រះព្រំណោះនេះក៏បានថាជាគ្រឿងថាជាគ្រឿងនៅរបស់ព្រះព្រំក៏បានថាជាតថាគតព្រំវិហារជាគ្រឿងធរជាគ្រឿងនៅរបស់ព្រះតថាគតក៏បានណាទៀតណានេះគឺជាពុទ្ធដីកាដែលព្រះអង្គទ្រង់ត្រាស់សម្ដែងទ្រង់មានការកោតសរសើរនៅការអ្នកដែលចម្រើនអ្នកបានចម្រើននៅព្រះអានាបានុស្សតិកម្មដ្ឋាននេះចឹងព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងសរសើរចំពោះបុគ្គលដែលបានចម្រើនព្រះអានាបានុស្សតិនោះជារឿយៗចម្រើនរឿយៗលោកទ្រង់ត្រាស់សម្ដែងថាមានអានិសង្ខច្រើនមានផលច្រើនទៀតណាទៀតអញ្ចឹងបានថាការចម្រើនព្រះអាណាបានុស្សតិនេះជាដូចជាម្ចាស់បានទ្រពបានច្រើនតែបញ្យលឲ្យបញ្យលទៀតថាព្រះអាណាបានុស្សតិកម្មដ្ឋាននេះគឺជាឋានៈមួយដ៏ធំហើយបើសិនជាការចម្រើនព្រះអាណាបានុស្សតិកម្មដ្ឋានមួយនេះមិនទាន់បានសម្រេចទេនេះគឺជាបទពិសោធន៍ទៀតមិនអាចទៅរកនៅកម្មដ្ឋានទាំងឡាយដែលមានកម្មដ្ឋានដែលមានរូបទេណាជាអរូបនឹងគឺជារូបាវចរៈជាអរូបដែរมันអាចរកឃើញទេបើសិនជាខ្វះចិត្តស្ងប់គឺការហាត់ហ្វឹកហាត់នៅការចម្រើនព្រះអាណាបាននេះជាដំបូងឲ្យបានសម្រេចពិតណាទេណាឲ្យបានសម្រេចពិតប្រកបអញ្ចឹងការចម្រើនព្រះអាណាបានវិសិកម្មឆាត់កម្មដ្ឋាននេះខ្ញុំម្ចាស់ធ្លាប់មានពិសោធន៍បង្រៀនកូនសិស្សនេះគឺគាត់ភាកច្រើនគឺការឆ្លងនៅខ្ចូលត្រកោទី3នេះត្រកោនោះមាន1 2 3 4ហ្នឹងព្រះអង្គទ្រង់ត្រាស់សម្ដែងហ្នឹងត្រកោទី1វែងទី2ខ្លីទី3ពាធនាមមិនអាចឆ្លងនៅត្រកោទី3ហ្នឹងទៀតណាត្រកោទី3នេះបុគ្គលមិនអាចឆ្លងផុតដោយសារតាអីដោយសារតែខ្វះខន្តីអំណត់អត់ធន់ណាហើយខ្វះការហាត់ផឹកនឹងមានសេចក្តីព្យាយាមអញ្ចឹងការចម្រើនព្រះអាណាបានុស្សតិកម្មដ្ឋានត្រូវមានសេចក្តីព្យាយាមណាមានសេចក្តីព្យាយាមប្រឹងហើយប្រឹងទៀតហាត់ហើយហាត់ទៀតមិនមែនអង្គុយទៅហើយជួបវេទនានឹងចុកដាក់គំសង្ឃឹមអត់មានបានសម្រាប់ទេទៀនគឺមិនបានសម្រាប់ជាដាច់ខាតអញ្ចឹងត្រូវតែធ្វើយ៉ាងណាព្យាយាមហើយព្យាយាមទៀតព្យាយាមហើយព្យាយាមទៀតពេលនឹងមិនទាន់បានរួចផុតពីវេទនានឹងទេតែបើសិនជាពេលនឹងហើយមិនព្យាយាមមិនខំចម្រើនឲ្យណាណីទេមិនទេមិនបានសម្រាប់មិនបានជួបនៅចិត្តស្ងប់ជាដាច់ខាតការពិតគឺចឹងទៀតអញ្ចឹងបានថាខ្ញុំម្ចាស់ការសម្ដែងនេះគឺសម្ដែងពីកិច្ចប្រព្រឹត្តបដិបត្តិដើម្បីឲ្យព្រះយោគីបច្ចោទាំងឡាយដែលមាននិស្ស័យក្នុងការចម្រើនសមាធិនឹងមានការប្រឹងប្រែងបុគ្គលដែលមាននិស្ស័យទៀតណាត្រូវតែខំប្រឹងប្រែងចឹងហ្មងឲ្យបីឲ្យបានសម្រេចនៅគុណធម៌ដ៏ពូកពោះគឺការចម្រើនកម្មដ្ឋានទាំង40មានអាណាបានុស្សតិកម្មដ្ឋានជាដើមនេះគឺជាឬគល់គឺយក2គឺឫគល់គឺធ្វើឲ្យចិត្តបរិសុទ្ធនិងសិលបរិសុទ្ធតែប៉ុណ្ណឹងឲ្យចិត្តបរិសុទ្ធនិងសិលបរិសុទ្ធហើយបើសិនជាយើងអត់បានចម្រើនឲ្យបានដល់ហាត់ហើយហាត់ទៀតឲ្យបានចិត្តនឹងស្ងប់អស់និវរណធម៌ពេលដែរយើងចម្រើនចលនាបាននឹងទេណាចិត្តបរិសុទ្ធសិលបរិសុទ្ធមិនបានជាដាច់ខាតគឺឆ្ងាយអណៃអណត់ណាស់ទៀតណាអញ្ចឹងសិលបរិសុទ្ធចិត្តបរិសុទ្ធនឹងគឺតំណាងទៅដល់ការចម្រើននៅវិបស្សនាតែទៀតណោះមិននៅតែការចម្រើនតែសមថៈតែមួយមុខនោះទេអញ្ចឹងការចម្រើនសមថៈនឹងជាជំនួយធំណាស់
ឲ្យមានសតិស្មារតីសិលបរិសុទ្ធចិត្តបរិសុទ្ធបញ្ញាកើតឡើងនោះចម្រើនវិបស្សនាទៀតនឹងបានរួចផុតចាកទុកតាមដំណើរយុគលបាទរបស់ព្រះអរិយៈតាមដំណើរយុគលបាទរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ជាព្រមគ្រូហើយបើសិនជាយើងប្រហែសប្រហែសបដែតបដោយឥតបានខំលេងលេងអត់ទេអត់មានធ្វើចឹងទេទៀនម្ចាស់ត្រូវតែខិតខំឲ្យណាណីណាព្រះអង្គលោកត្រាស់ទ្រង់ត្រាស់សរសើរលោកថាជាអរិយព្រមវិហារនេះទៀនណាអរិយព្រមវិហារបាននៃអរិយដ៏ប្រសើរគឺជាធម៌របស់ជាកម្មដ្ឋានរបស់ព្រះអរិយអញ្ចឹងព្រះអរិយដោយបឋជនដោយចម្រើនបានទាំងអស់ណាទៀនណាទោះបីជាព្រះអរិយក៏ដោយឲ្យចូលលោកដែលចូលនិរោធសមាបត្តិហ្នឹងលោកមិនចម្រើនខ្យល់ហ្នឹងដល់លោកចិត្តដ៏ស្ងប់ដ៏ចាក់ទឹកឈានអត់មានទេខ្យល់ហ្នឹងតែពុបចូល7យប់7ថ្ងៃតែយើងបឋជនមិនអាចទេប៉ុន្តែនិស័យដែលយើងខំសន្សំពីឥឡូវទៅដល់ចុងបំផុតយើងអាចធ្វើបានចិត្តណាពេលណាជួបព្រះសម្មាសម្ពុទ្ធក្នុងពេលណាដែលយើងមាននិស័យចាស់ក្លាទៅដល់ពេលនោះយើងអាចคลายទៅជាព្រះអរិយណាទៀតណានេះយើងខំសន្សំចម្រើននៅអរិយព្រមវិហារគឺព្រះអនាបានុស្សតិនេះព្រះអង្គទ្រង់ស្រះស្តាយនៅក្នុងសូត្រណាទៀតណាអញ្ចឹងមនីភិក្ខុទាំងឡាយភិក្ខុណាជាសេខៈដែលមិនទាន់បានសម្រេចព្រះអរហន្តបមគ្គផលនៅឡើយការបើប្រាថ្នានៅព្រះនិព្វានជាទីខ្សែមចាក់យោគៈដបសាភិក្ខុនោះក៏បីចម្រើនធ្វើឲ្យរឿយរឿយនៅព្រះអនាបានុសិសមាធិដើម្បីអស់ទៅនៅអាសវៈទាំងឡាយនេះព្រះអង្គលោកត្រាស់សម្ដែងទៅនឹងខ្ញុំម្ចាស់ចាប់អារម្មណ៍ដឹងបានយកសោតដឹងយកមកសម្ដែងដើម្បីបញ្ជាក់ឲ្យច្បាស់ថាព្រះអនាបានុសិមានប្រយោជន៍ច្រើនព្រះអនាបានុសិកម្មដ្ឋាននេះគឺជាកម្មដ្ឋានមួយដ៏ពិសេសណាទៀតណាជាថ្នាក់មួយធំខ្ញុំម្ចាស់ទ្រង់អាសាសម្ដែងជាថ្នាក់មួយធំហើយបើសិនជាមិនបានចម្រើនខ្យល់អាណាបានុសិកម្មដ្ឋានបានសម្រេចដល់គោលដៅទេណាទៀតណារោគកម្មដ្ឋានអីរោគពលឺរោគអីរោគកសិនរោគអីរោគមិនឃើញទេអញ្ចឹងបានព្រះអង្គនៅក្នុងសភើកិត្តលោកគ្រូកិត្តធម្មោសមន្ថិនលោកចែងគឺកសិនហើយនឹងអាណាបាហ្នឹងកម្មដ្ឋាន11នឹងជាកម្មដ្ឋានមួយដ៏ពិសេសហើយឲ្យយោគាបច្ចោទាំងឡាយនឹងចម្រើនរឿយរឿយទៀតនោះហ្នឹងហើយអញ្ចឹងបានថាកាលណាបើសិនជាមានការចម្រើនរឿយរឿយនៅខ្យល់អាណាបានឹងបានសម្រេចហើយកម្មដ្ឋានទាំងឡាយដូចរត់ចូលអញ្ចឹងតែទៀតណារត់ចូលមករកមកព្រះយោគាបច្ចោទាំងឡាយនោះព្រោះព្រះយោគាបច្ចោទាំងឡាយនោះដោយស្វ័យប្រវត្តិចឹងបងខ្ញុំម្ចាស់សម្ដែងខ្យល់អាណាបានក្នុងថ្ងៃនេះទៀតដើម្បីបញ្ជាក់ឲ្យច្បាស់ឲ្យមានការយល់ឲ្យច្បាស់ហើយខិតខំទៀតណាក៏មានការបដែបដោយព្រះអាណាបានស្ទេនឹងការចម្រើនគប់បីចម្រើនធ្វើឲ្យច្រើនធ្វើឲ្យរឿយរឿយនៅព្រះអាណាបានស្ទេសមាធិនេះដើម្បីជាសេចក្តីសុខក្នុងបច្ចុប្បន្នផងនឹងសេចក្តីសុខទៅក្នុងអនាគតផងដើម្បីសតិនិងសម្បជញ្ញៈផងទៀតណាសតិសម្បជញ្ញៈនឹងមានជារឿយរឿយដោយសារការចម្រើនព្រះអនាបានុសតិកម្មដ្ឋានអញ្ចឹងបើព្រះអនាបានុសតិកម្មដ្ឋានជាធម៌មួយដែលបុគ្គលចូលចិត្តប្រព្រឹត្តបដិបត្តិច្រើនតាំងពីបុរាណមកម្ល៉េះណាទៀតណាសូម្បីព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងព្រះអង្គក៏នៅច្រើនដោយការចម្រើននៅព្រះអនាបានុស្សតិព្រះអង្គទោះបីជាព្រះអង្គជាព្រះអរហន្តនឹងក៏ដោយព្រះអរហន្តទាំងឡាយក៏ដោយនៅក្នុងសូត្រនេះលោកបញ្ជាក់ជាសេខៈបុគ្គលអសេខៈបុគ្គលក៏ដោយសេខៈបុគ្គលបានដល់ចាប់ពីធំក្រុមពីព្រះអរហន្តមកអរហន្តពីសកតិអនាគានឹងគឺជាសេខៈបុគ្គលហើយដល់សោតតារហូតដល់ប្រធជននឹងហើយព្រះអរហន្តនឹងអូលោកបានចម្រើនទូបីជាព្រះសម្មាសម្ពុទ្ធជាបរមគ្រូក៏លោកសរសើរដោយការសរសើរនៅការចម្រើនព្រះអាណាបាអញ្ចឹងព្រះអាណាបានុសិកម្មដ្ឋានជាធម៌មួយដែលជាបុគ្គលប្រព្រឹត្តបរិបត្តិបានគ្រប់គ្នាបានគ្រប់ទាំងព្រះអរហន្តទាំងបុត្រជនហ្នឹងទេណាទាំងសេខៈបុគ្គលទាំងអសេខៈបុគ្គលមិនមែនចំពោះតែបុត្រជនឬក៏ថាចាំបាច់ទៅអូព្រះអរិយអតិបានទាំងអស់ទាំងបុត្រជនទាំងព្រះអរិយទាំងសេខៈបុគ្គលអសេខៈបុគ្គល
ក៏ចម្រើនព្រះអនាបានុស្សតិបានដែរនឹងព្រះអង្គលោកទ្រង់បញ្ជាក់នៅក្នុងសូត្រនឹងអញ្ចឹងបានលោកសំដែងតទៅទៀតលោកចំពោះព្រះអានន្ទព្រះអានន្ទដ៏មានអាយុចូលអ្នកចូលទៅគល់ព្រះដ៏មានព្រះភិក្ខុថ្វាយបង្គំហើយអង្គុយក្នុងទីដ៏សមគួរព្រះដ៏មានព្រះភិក្ខុទ្រង់ត្រាស់មនីអានន្ទធម៌ដែលបុគ្គលបានចម្រើនបានធ្វើឲ្យជ្រើនរួយរួយហើយរមែងញ៉ាំងធម៌4ឲ្យពេញបរិបូរបាននឹងលោកទ្រង់ត្រាស់សម្ដែងពីខ្យល់ណាបានដែរទៀតណាញ៉ាក់ចម្រើនធម៌4ឲ្យរួយរួយហើយរមែងញ៉ាំងធម៌7ឲ្យកើតឡើងចម្រើននៅធម៌7ឲ្យរឿយរឿយហើយរមែងញ៉ាំងធម៌2ឲ្យកើតឡើងនឹងឲ្យពេញបរិបូរឡើងព្រះមនីអានន្ទព្រះអង្គទ្រង់ត្រាស់សម្ដែងចំពោះព្រះអានន្ទហើយពេលដែលធម៌2នេះគឺស្អីវិជានឹងវិមុតធម៌4គឺសតិប្រធាន4ធម៌7នឹងគឺពុជាង្គៈ7ធម៌2គឺវិជានឹងវិមុតហើយយើងចម្រើនព្រះអានាបាសោះធ្វើឲ្យសតិប្រធាន4កើតឡើងកាលណាបើចិត្តយើងស្ងប់ហើយយើងមានសតិគ្រប់ណាទៀតណាសតិនឹងវាមានគ្រប់គ្រាន់ចឹងមែនតែកាលណាបើសិនជាចិត្តនឹងឯងអត់បានស្ងប់ដោយសារការបានមកពីការចម្រើនព្រះអានាបាទេហើយកាលណាដល់ចិត្តយើងស្ងប់តាំងនៅក្នុងឧបេក្ខាទៅទៀតណាអង្គុយប្រហែលម៉ោងក៏បានដែរហើយចិត្តនឹងវាស្ងប់ស្ងប់មែនដល់ពេលយើងឈប់ពីអង្គុយយើងមកសមាធិនឹងវាតាំងជាប់នៅក្នុងការឃើញការលឺហិតលិតកម្រិតប៉ះដឹងហ្នឹងអញ្ចឹងបានវាធ្វើឲ្យយើងមានសតិសតិប្រធាន4កើតឡើងពុជាង្គៈ7កើតឡើងតគ្នារហូតដល់វិជ្ជានិងវិមុតដល់វិជ្ជានិងវិមុតកើតឡើងវិជ្ជាកើតឡើងអវិជ្ជារត់អស់ធ្វើឲ្យយើងប្រព្រឹត្តនៅតែសេចក្តីល្អណាទៀតណាមានព្រះនិព្វានមកជាអារម្មណ៍ហើយបើសិនជាយើងអត់បានចម្រើនអត់បានទូមានអប់រំចិត្តនឹងនៅក្នុងកម្មដ្ឋានមានព្រះអានាបានុសិកកម្មដ្ឋានជាដើមទេនិវរណធម៌ទាំង5ញោមញីលោភៈទោសៈមោហៈនឹងក្រាបសំងំត្រាំនៅក្នុងចិត្តខណ្ឌសន្តានរបស់យើងជាអនុស័យជាអនុស័យនឹងខ្វេះមិនដាច់ចេញមិនបានណាទីណាកុំប្រព្រឹត្តនៅអំពើអាក្រក់ទាំងឡាយមានលោភៈទោសៈមោហៈជាដើមហើយបើសិនជាបានទូមានដូចព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងពន្យល់ហើយបានទ្រោមចុះទៅនៅអកុសលទុក្ខលធទាំងឡាយដោយការបានចម្រើននៅព្រះអនាបានុស្សតិណាទៀតណាជាព្រះអង្គលោកទ្រង់សរសើរជាអរិយព្រំវិហារលោកមិនសរសើរតែព្រំវិហារធម៌4នេះលោកថាព្រះអនាបានុស្សតិកម្មដ្ឋាននឹងជាអរិយព្រំវិហារទៅទៀតអញ្ចឹងខ្ញុំម្ចាស់ហ្នឹងមើលក្នុងសោតហ្នឹងគឺមានការចាប់អារម្មណ៍ហើយបាននឹកឃើញការពាក្យប្រៀនរបស់ប្រៀនបដៅរបស់ព្រះអង្គត្រឹមត្រូវដល់គេខ្ញុំម្ចាស់ធ្លាប់បានចម្រើននៅព្រះអនាបានុស្សតិកម្មដ្ឋានហ្នឹងធ្វើឲ្យចិត្តយើងស្ងប់ចឹងមែនអង្ការពីដើមក៏យើងមិនទាន់បានចម្រើននៅខ្យល់អនាបាឬក៏បានចម្រើនទូមានចិត្តអប់រំចិត្តមានកម្មដ្ឋាននិងមានប្រាណាបាជាដើមទៀតណាក៏យើងអត់បានដែរចម្រើនទូមានចិត្តសោះគឺចិត្តនឹងវាក្តៅក្រហាយមែនចិត្តនឹងវាអត់ស្ងប់ចិត្តនឹងប្រឡាក់ប្រឡោះទៅដោយអកុសលធម៌ទាំងឡាយចឹងទៅដល់តែពេលយើងបានទូមានចិត្តចឹងទៅដល់ពេលមើលនៅក្នុងសោតនឹងទៅវាត្រូវពុទ្ធិការរបស់ព្រះអង្គព្រះសម្មាសម្ពុទ្ធជាម្ចាស់ជាព្រមគូដ៏ប្រសើរព្រះអង្គត្រាស់ដឹងមែនព្រះអង្គត្រាស់ដឹងពិតតែយើងពណ៌ត្រូវដែរបើយើងសរសើរព្រះអង្គណាទៀតណាចិត្តនឹងឯងវាស្ងប់ចិត្តនឹងឯងវាអត់បានប្រព្រឹត្តលោភលន់លោភៈទោសៈអីចឹងទៅមានដោយការពីយើងមិនទាន់បានអប់រំដល់អញ្ចឹងធ្វើឲ្យចិត្តយើងនឹងវាមានត្រួយតែមួយនឹងគឺស្ងប់មានសន្តិសន្តិសុខសន្តិណាសន្តិភាពណាទីណាចិត្តនឹងមានធម៌ជាគ្រឿងនៅមានគុណធម៌ជាគ្រឿងត្រទ្រង់អញ្ចឹងណាទីណាអញ្ចឹងបានថាការចម្រើនធម៌ណាទីចម្រើនទូមានចិត្តការធ្វើសមថៈនេះប្រយោជន៍សំខាន់ដែលជាបុគ្គលដែលមាននិស័យមាននិស័យអើខ្លះគេមាននិស័យដែរគេមាននិស័យខ្លាំងអញ្ចឹងទៅគេចម្រើនវិបស្សនាតែម្ដងតែបើដូចជារូបខ្ញុំម្ចាស់អីប្រហែលជាចម្រើនវិបស្សនាម្ដងប្រហែលជាមិនបានទេព្រោះអីបើខ្ញុំម្ចាស់
អាចថាអញ្ចឹងព្រោះខ្ញុំម្ចាស់ធ្លាប់រៀនពិបាសនានឹងសុទ្ធរាប់ឆ្នាំមិនអស់នឹងស្មានតែអូចិត្តនឹងស្ងប់ទៅដល់តែពេលមកជួបបានចម្រើនសម្បត្តិជួយលោកគ្រូគូកិតុធម្មោបាននឹងថាអូចិត្តគ្មានតនស្ងប់អញ្ចឹងបានខ្ញុំម្ចាស់នឹងមានបទពិសោធន៍ចឹងមាននិស័យខ្ញុំម្ចាស់នឹងមាននិស័យក្នុងការចម្រើនសមថៈនឹងព្រោះចិត្តយើងវារឹងវាកាចទៅទៀតណាតោះតែយើងចម្រើននៅខ្យល់អាណាបាឬក៏ចម្រើននៅកម្មដ្ឋានណាមួយមានខ្យល់អាណាបានេះជាដើមមានព្រះអាណាបានុសិទ្ធិនេះជាដើមដែលធ្វើឲ្យចិត្តយើងវាស្ងប់វាស្លូតវាសុខវាសន្តិភាពចឹងទៅពិតណាទៀតណាអញ្ចឹងបានថាព្រះសម្មាសម្ពុទ្ធជាម្ចាស់ជាបរមគ្រូព្រះអង្គត្រាស់ដឹងពិតលោកត្រាស់ដឹងនៅក្រមលោកពុទ្ធិព្រឹកចម្រើនព្រះអាណាបាមានញៀនអត់ចន្លោះទៀតណាពុតអញ្ចឹងកាលណាដែលយើងដឹងអញ្ចឹងយើងនាំគ្នាខំចម្រើនចិត្តនឹងឲ្យចិត្តនឹងស្ងប់ដោយព្រះអង្គដែរដើម្បីឲ្យមានញៀនមានបញ្ញាត្រាស់ដឹងនៅធម៌ឃើញធម៌លែងប្រកាន់ថាអញថាឯងដែលយើងធ្លាប់ប្រកាន់ពីមុនមកណាទៀតណាយើងធ្លាប់ប្រកាន់យើងធ្លាប់យើងអត់បានទូមានចិត្តនឹងយើងនៅនៅរូបកាយនេះជាប្រុសជាស្រីជាអញជាកោះបព្វចិត្តចឹងទៅមិនបានដឹងទៅតាមពាក្យអវត្តរបស់ព្រះអង្គទេការពិតចឹងមែនដល់ឥឡូវយើងនាំគ្នាដឹងឥឡូវដល់ពេលយើងដឹងទៅយើងមានហិរិអោតបៈការចម្រើនព្រះអានាបានុស្សិនឹងកាន់តែស្ងប់ទៀតណាកាន់តែស្ងប់មែនទែននេះគឺលែងចង់និយាយជាមួយគេនឹកឃើញវាចិត្តនឹងវានឹកឃើញដូចជាថាដកចេញពីការកវល់កវាយនឹងដូចជាមកចឹងបាននៅក្នុងសោតខ្លះលោកសំដែងអំពីព្រះភិក្ខុដែលលោកនឿយណាយលោកសិតស្លាប់ខ្លួនណាទៀតណាយើងមិនកុំធ្វើចឹងអត់ត្រូវទេមិនចឹងឯដតែពេលចិត្តយើងចុះទៅក្នុងការនឿយណាយនឹងវានឿយណាយចឹងដែរមែនប៉ុន្តែដល់យើងដឹងទៅនៅផ្លូវដ៏ល្អប្រសើរទៅយើងនឿយណាយគ្រាន់តែយើងឈប់ប្រកាន់តកាយនេះជារបស់ខ្លួនជារបស់ពុកផុយជារបស់មន្តៀងតើតាមយកលបាត់ព្រះអង្គទៅវាបានណាស់ទៅហើយហើយខំប្រព្រឹត្តនៅសេចក្តីល្អឲ្យជ្រើនជ្រើនទៅហើយខំប្រព្រឹត្តចម្រើនព្រះអនាបានុស្សតិនិងពូនសំងំនៅក្នុងកម្មដ្ឋាននឹងឲ្យបានជ្រើនចឹងទៅណាទៀតណានេះគឺជាឧបាយមួយដែលធ្វើឲ្យយើងរួចផុតចាស់ទុកទីចុងបំផុតសម្រាប់ព្រះនិព្វានដែលយើងប្រាថ្នាតាំងទៅនិព្វានទៅនិព្វានហើយបើយើងអត់ដើរទៅតាមដំណើរយកលបាត់របស់ព្រះអង្គទៅមិនពៀនមិនបានណាទៀតណាអញ្ចឹងយើងនាំគ្នាដើរដោយសារការចម្រើនព្រះអាណាបាងឲ្យរឿយរឿយមានផលជ្រើនមានអានិសង្សជ្រើនដូចព្រះអង្គទ្រង់ត្រាស់សម្ដែងពិតណាទៀតណាអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងញាតិម្ចាស់បានមើលក្នុងសោតនេះជាម្ចាស់ជ្រះថ្លាក្នុងពាក្យពុទ្ធិកាក្នុងអវត្តរបស់ព្រះអង្គហើយក៏នឹកឃើញថាជាសម្ដែងពីព្រះអាណាបាហ្នឹងក៏ថាចប់ហើយដល់ខ្ញុំម្ចាស់បានមើលនៅក្នុងការចម្រើនព្រះអាណាបាដែលជាដែលព្រះអង្គលោកទ្រង់ត្រាស់សម្ដែងថាជាអរិយព្រហ្មវិហារខ្ញុំម្ចាស់ក៏បានយកមកសម្ដែងទៀតមិនអស់ចិត្តទេព្រោះអីព្រោះឃើញនៅក្នុងសោតហ្នឹងល្អការលោកបានទ្រង់ត្រាស់សរសើរប្រាប់ទៅព្រះរិហុលទូមានព្រះពុទ្ធឯកាចំពោះព្រះរិហុលចំពោះព្រះអានន្ទលោកទ្រង់ទៅព្រះទ្រង់សរសើរថាព្រះអាណាបានុស្សតិផុតពីការចម្រើនព្រំវិហារធម៌ទាំង4នឹងហើយទាំង3នឹងហើយនៅក្នុងសភុលោកគ្រូកេតុធម្មោលោកបានចែងនៅក្នុងសភុមធ្យមណៈទី2នឹងគឺព្រំវិហារធម៌3ក្រោយមកព្រះអាណាបាកសិន10ព្រំវិហារធម៌3អាណាបា1នឹងនៅក្នុងណៈមជុំណាមទី2នឹងដល់ពេលខ្ញុំម្ចាស់បានមើលក្នុងសោតនឹងគឺព្រះអង្គទ្រង់ស្រះសម្ដែងថាផុតពីព្រំវិហារធម៌នឹងមកគឺព្រំវិហារធម៌មួយទៀតគឺជាអរិយព្រំវិហារធម៌គឺព្រះអាណាបានុសិកកម្មដ្ឋាននឹងតែម្ដងអញ្ចឹងបើយើងត្រូវយល់ថាព្រះអាណាបានុសិកកម្មដ្ឋានមិនត្រូវដូចលោកយាយបងលោកយាយអូនចាស់ចាស់ហើយណាទៀតណាលោកយាយបងចាស់ចាស់ហើយខំចម្រើនតែព្រះអាណាបាមួយនឹងមួយជីវិតគោអត់បញ្ហាដែរអត់អីដែរចម្រើនណាទៀតកុំនឹកឃើញអូអញចង់ទៅរោគអីអត់ទេព្រះអង្គទ្រង់ត្រាស់សត្សើកាលណាអ្នកណាដែលបានចម្រើននៅព្រំព្រះអាណាបានុសិកកម្មដ្ឋាននឹងជារឿយរឿយអស់មួយជីវិតព្រះអង្គលោកថាអ្នកនឹងឯងចម្រើនព្រំវិហារធម៌អរិយព្រំវិហារធម៌ណាទៀតណា
chừng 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 rơn cho là nà pa nó mua chỉ vật ở trên về nhé nó thì nó ở trên về nhé thưa ở chật nó ngọc khăn á chật ngọc là o khăn á chừng cùng thành tháng trả hai miệt bàn hậu ấy coi chật cho là nà pa coi chật cho là nà pa à thì coi chật cho là nà pa ao tại ban tầm rạch tơ ao tại ban tầm rạch được cho là nà pa mua nó bất bạc con cứ bèn đập biển nơi chật à nó tiên á mình men chấm rơn bèn nà pa nó mua bèn nà pa là hộ đã chắc thật chiên đi nó hai nước non đi bảo ông lục trung ta sầm đánh rồi dẹp bọc cô lục đó chia chia mình men chia rồi dẹp bọc cô lục đó chia xây khắp bọc cô lục ạ xây khắp bọc cô lục đó lục ao chấm rơn bèn nà pa rơi rơi chấm rơn rơi rơi chơn rơi rơi bàn ăn để xong chơn rơi rơi từ tiệt lúc nó đai chẳng tiền á chẳng công ao nó cười nó bẻ na pa nó bẻ na pa nó đi đôi chị on nó nặng bắt thom à tí mình men đôi chân nó lại trắng trời chiều lợi cho bà nó cà chầm rơn bẻ na pa nó sẽ tệ nó ngắt tiền á ao ấy ta chầm rơn ban ngọc off hot pi ta câu ti mùi ti pi ti bấy nè bị khăng bằng phật nhưng mà cha nó miễn bọt sao đại cho mà riêng câu sơ nó phía trên cứ phía trên nào mình toàn rồi cho ta câu ti bấy đúng không mình toàn đăng đặt ta câu ti buôn ngả mấy phong nếu tầng cối tầng đầu tầng về tầng nia trong ngóp trong hố ắt toàn rồi phật nè lang chọp thoa ba nho thật thật chẳng tư cối nâng về tầng nia cả đang nâng trầm về tầng nia nâng mặt bàn có đặt đặt tôi bị chọp ba chọp trung chọp co chọp trương chọp đài chúng ta cho bị đỏ lên đấy chẳng bảo sân chỉ chọp chẳng hai nó đi bộ thời khơi thì cho đi đấy bột ăn khơi chấm rơn ta nà bà nàng ta chấm rơn du du tật đập nền nà mũi ó ó à cái lái chọc ba là cái lái nai ba tăng trung ấy nó ó hai bữa ở chấm rơn thế nâng nai trung tăng ba nó chỉ riêng là hốt ó mà chỉ vượt chẳng tới ta chấm rơn tiệt nà tiền nà sôm đam chấm rơn hao chấm rơn tiệt chấm rơn hao chấm rơn tiệt nít nông sốt ít bỏ ăn lục trung tơ sao bẻ nà pa nó tiên á bẻ nà pa chẳng ở nhom cha sa sam đai nơi bẻ nà pa nhom cha tha thna thom mên thna pa thom mên nó tiên á hai bơ sân chi ca na bơ sân chi ban chấm rơn bẻ nà pa nô sệ cam than ban sam rạch nà thna mật chum có ật ba đai hầu ca sân có ật ba hầu hầu a sop a ca ra ật ba tằng ơ rồi hốt đó ác ca sa nành cha vậy ta nặng nâng ác ca ấy nâng có ẩn bạc này nâng áo cho rồi phót bí ca chùm rơ nâng hát hát hay hát tiết nâng có cho là nà bán ở bán giảm rách mên nâng hay bán đó ô bê khá chất nâng côi bấm man mau gặp bán nâng bần lưu chênh khó vào khó vạ máu nâng hầu ấy có khơi nâng tiên nâng tài dương và hai hai ba tê nở chọp được nông nâng mình nghe chanh rui nở chọp tầng cùi nâng chọc đặt chọc bè mà ai em ôi nâng ật nghỉ hồi tê nè tiền nâng ní kêu bọt bị sao chẳng trời tài thư giang na ăn cùi hai châm rỡn tiết châm rỡn hai châm rỡn tiết xôm đam thành chân bụi ấy nhưng mà chắc bạn đăng than nhẹ để châm rỡn bà nà bán chờ nè mình tê chi bụi ấy có thơ chùm lớn tà nà bà nâng chùm lớn chanh mình hồi bông mình rùi cực đòi bà ông lông trung sở xa nó tiên á bà ông trung sở xa bà hà nà bà nội sẽ cảm bà thàn ý chùm lớn hơi chùm lớn tiết chùm lớn hơi chùm lớn tiết rươi rươi miên an để xong chơn miên miên nè chạy ta miên phà chơn miên an để xong chơn phà chơn an để xong chơn nó tiên á mình mến là chùm lớn bà hà nà bà tại nâng tích ạch bàn bốn ạch tế lục trung ra sắp đánh là con tài ngọc bất bà cót mùi phút tốt cái chỗ của bàn bốn đây hãy bởi dương chùm rơn mình chụp tụi bây tế ngọc khá mình ngọc khá bàn khá đi cả sở ma thị nâng mình tích cái đó mùi phút tốt cái chỗ nó có bàn bốn này tiên á chẳng chết ta hạt tới hạt tới đó là hạt dù dù nên na mỗi bàn sầm ra chả lúc ấy khi mà chạc bàn bằng riêng nó rõ thay ní cứ phía sơn lúc dây dây lúc còn mà cha lục ta lục dây nâng cho nên tại cần là nông này chọp nâng nâng cứ nhẹ từ triệt nâng cứ mình đang thả tha giang mình mau bị ấy bao bị thay mấy nâng mình ban chul tha bê để coi chân hái cầm chay đặt về tình địa cả đang hái nâng tí tư bị là bộ trai mình đắng là chọc đặt nơi nâng và đau nâng á nâng cao trong đơn bà nà bà nó cứ chịu bọt bị sao hết mùi chẳng xôm bê đèn côi nhẹ để mau thăng mây trơn nó cứ bởi bê tình yêu cả đáng cùng cái chạy đạ mử
bột khui đôi khi ở toàn miền này cái lái tụt chắc á từ ở plung tam cái bà nó phơi tới bắt ở lên lên cần này hãy bữa sân chiến chẳng ấy chọc đặt cần nâng nâng ấy thoa mình mến là tha thoa cần ấy bắn tay mau bị dương ở đằng nó đằng chân tới đồng côi prăng chẳng nà cái đó cho ta prăng ở dù mình sẽ đẹp chi diêm ở trơn nhơi nhơi nhật nhật hồ chơi tiền á hồ chơi đi chỉ cả bị sao thay xong đam pro ấy khi mà chạc ban bằng riêng chùa con sở nâng miền cả cùi chặt cho là bán ở trên hội chớn khi nè chớn khi nè mò bị ấy mò bị dễ chồng tới khoa sĩ đây chi diêm nè lời thờ miền dịch đây chi diêm ấy rơi rơi công khoa sĩ đây chiếm hơi trên nơi mà này ai trên nơi mà này ai thì nó bỏ ăn luôn tru ra xa nó ta sẽ sao nữa bà nà bà nó bảo sân trên nét ban sẵn rạch ở chỗ trơn bản ban sẵn rạch bật bà con ban đó ở à sẵn vẹn hơi ban sẵn rạch bà nà bà nà mình thông đá chùm rơn ta nà bà mùi nâng hơi chà chà hơi bà tài hồ sấy chùm rơn ta bà nà bà mùi chù vật đó sẵn lạp ở trên vế nế tiên nâng ở trên vế nế chân bà ông trung ta sẵn đánh từ đầu tập đó bà hà nón tiên á mình đi ăn non thoa môi nó cứ bẻ nà pa thoa môi cứ bẻ nà pa nó sẽ thế này đại bậc cô ban chấm rơn ban thưa ở rơi rơi hơi rồi mê nhang thoa buồn để cho mình chặt ban sập đài chẳng nâng lục trục sai sập đài hơi sập đài tích nông sốt đi lục bru ấy cái nông vật đài bị đoạn chẳng đài lục sập đài hơi sập đài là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  đài trường thấu cho sập đài ấy là đài là đài cứ lục sập đài là đài nằm bay ở trường nâng chạy chạy ban vô chạy ban hai nước non nước chẳng đai lục sầm đai pi thoa cả thoa bốn thoa bẩm bẩn nương lục sầm đai chọn cái niên đai đai nước non bật đai bảy đó coi chừng nước non sâu coi chừng đâm bay ở dương chết chứ ba ở căn tại chứ ba hơi chứ ba tiết ở dương chầm nước non chật đường tai mà đó đó bay dương mưa tới khơi nước non sâu nương lục sầm đai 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 chẳng du du dương a chầm dương a chầm nước non thoa để bà ông trung ra sầm đai nương hay dương trẻ ta mấy bạn được nông bắt đại bệ đặng sẩm đại hay sẩm đại tiệt chúng ta sẩm đại đại bắn tay kho tại cái tôi tịnh tịnh làm bậy ấy đâm bậy ở bình nhẹ mà ở đây dương ở dương miên ca tròn chạm tiền đấy hay được nông tìm bắt sâu đấy lục trung gia sẩm đại và ông bà sa ma sẩm bột chi mà cha ca pi lục một toàn ban tra đằng chi bà bột nó lục nơi chi bà bột thì sát đó một toàn ban tra đằng nơi lái tại ban sầm rạch sầm rạ sầm ran nơi chơi đơn đòi prum vì hìa nâng bà ăn lúc đã ta bè hà nà bà nụ sệ nâng cứ chì prum vì hìa thoa bè hà nà bà nụ sệ nì mà nìa bị khẩu tiền lại ca ta tha cốt sầm rạ sầm ran nơi chơi đơn đòi prum vì hìa thoa nì lúc ban chùm rơn nơi bè hà nà bà nụ sệ nì nâng bình chạy chắc bà nâng nông sốt nâng tìm bà sốt nâng lúc trung ra sầm đài nâng tu miên đo bệnh rị hôn đo bệnh hàn non lục trung thật xa ở nơi bệnh nà bà nó sẽ nâng chàng trơ nà tiền hai bữa sân sầm đai nâng mà khai bi khai thì cũng toàn ở đây chụp có sầm đai ta bệnh nà bà nâng lục trung thật xa ở nơi căng ca chùm rơn bệnh nà bà nâng mình tích là khi mà chán nâng bông ta chụp đó là bên nâng mà vừa nâng sâu nâng khơi là ổ hai lục trung lục ban bệnh chết cả bị lục nơi chia prepo thì sát đã một toàn ban sầm ra chia prepo lục sầm ra sầm ra nước nông prehan na panuste chia prum bị hiệt thó mùi đỏ và xa sầm ra nước nông prum bị hiệt thó đi cả thưa ở sọc nông cai mình lục bạc cai mình lục bạc chặt chặt khẩu cả làng nông phne cả làng đại ban chấm lớn đo cầm rạch tới ba phne làng của sọc chặt được bao thật tha con nông của sọc của ruột ở a sẽ vẽ tương lai mình miễn dịch đây bà cảnh mòm nó đôi cả cho mình đơn bà nà bà nó rồi chật bị ngọp tới men nó tiền kì chê mà đọc bị chế có ạch tỏ cá bất chẳng men bánh tay như vậy bị hướng nẹ đầy ngọp tới nó tiền đó bà nẹ mình toàn ngọp ở tê tay bà ông lục trung xa sầm đài ní cứ sầm đài chụp bộ đó chật đầy lục ngọp mất tiền đó chật bà ông đầy ngọp bất bà có tới cứ mình đồng bạc nông ca bạc này mưa khởi kê chẳng tới sóc nông ca khởi sóc nông ca lư sóc nông ca hạt khăn lật lụ lược đặc bò trên can bò bác cứ mình sẽ đầy sóc đòi xa ca ban chùm rơn nở bệ ả nà ban nó sẽ chất sinh ngọc bật bạc gọt bạc ăn lùng tra sẵm đáy ca nóng lúc nơi chi bà bố thì sát phong
ហើយដល់ពេលលោកបានសម្រេចជាព្រះអរហន្តមិនហិតតែស្ងប់ទៅមកទីទៀតលោកគ្រូត្រាស់សរសើរការចម្រើនព្រះអនាបាការព្រះអង្គនៅជាប្រពោធិសត្វណាទីណាចឹងបនយើងនឹងប៉ុនប៉ងថាកាយរបស់អាត្មាអញ្ញនឹងកុំកប់3លំបាកចក្ខុទាំងឡាយរបស់អាត្មាអញ្ញនឹងកុំកប់បកុំកប់3លំបាកតាំងចិត្តរបស់អាត្មាអញ្ញនឹងកប់3ឲ្យរួចផុតពីអាសវៈមិនមានសេចក្តីប្រកាន់មមមនីភិក្ខុទាំងឡាយកប់3ធ្វើទុកក្នុងចិត្តដោយប្របីនៅព្រះអនាបានសិកម្មដ្ឋាននេះចុះនឹងលោកត្រឹងស្រះសំដែងអញ្ចឹងណាទីណាដល់តែពេលលោកស្រះសំដែងនឹងយ៉ាងជ្រើនបំផុតចំពោះការចម្រើនព្រះអនាបានុសតិនេះបើសិនជាប៉ុនប៉ងថាអាត្មាអញគប់3មានសេចក្តីសង្កល់ថារបស់នេះមិនមែនជាបដិកូលថាបដិកូលភិក្ខុគប់3ធ្វើទុកក្នុងចិត្តដោយប្របីនៅការចម្រើនព្រះអនាបានុសតិកម្មដ្ឋាននេះចុះឧទាហរណ៍ថាយើងឃើញរបស់នឹងជាទីគប់ចិត្តមិនគប់ចិត្តជាបដិកោមិនបដិកោយើងដូចថាចិត្តយើងដែលធ្លាប់ដូចថាធ្លាប់ហឺហាធ្លាប់សុបាយអញ្ចឹងណាដល់ពេលយើងចម្រើនព្រះអាណាបាណុសិកម្មដ្ឋានធ្វើឲ្យចិត្តយើងវាចុះរបស់អីក៏ជាបដិកោដែររបស់ដែលយើងធ្លាប់ឃើញថាមិនមែនជាបដិកោក៏ឃើញជាបដិកោបដិកោជារបស់គួរខ្ពើមអញ្ចឹងណាជារបស់មិនស្អាតជារបស់មិនគួរជាប់ចិត្តដោយការពីមុនឲ្យយើងមិនបានចម្រើនសូមឲ្យមរិយភិក្ខុទាំងឡាយទៅឲ្យអ្នកចម្រើនព្រះអាណាបានុសិកនេះចុះនោះលោកជឿនសុខសប្បាយចា៎បានមួយនាទីបើកណាទៀនណាមរិយភិក្ខុទាំងឡាយអាត្មាអញក៏បីជាអ្នកមានសេចក្តីសម្គាល់ក្នុងរបស់ដែលមិនបដិកូលផងបដិកូលផងថាបដិកូលភិក្ខុមរិយភិក្ខុទាំងឡាយធ្វើទុកក្នុងចិត្តដោយប្របីដោយការចម្រើនព្រះអនុបាណុសតិនេះចុះនោះលោកទ្រង់ត្រាស់សំដែងឲ្យយើងចម្រើនព្រះអនុបាណុសតិនឹងឲ្យបានដល់កម្រិតទៅធ្វើឲ្យចិត្តនឹងវាឃើញជាបដិកោក៏ដោយមិនមែនជាបដិកោក៏ដោយចិត្តនឹងវាស្ងប់ណាទីណាចិត្តនឹងវាជាវាមិនត្រេកត្រអាចំពោះរបស់ដែលយើងធ្លាប់ពីមុនមកដែលយើងមិនបានធ្វើទុកក្នុងចិត្តដោយល្អយើងអាចបានទូមាននោះដល់តែពេលយើងបានទូមានការចម្រើនព្រះអនាបាននឹងរឺរឺបានផលជ្រើនបានអានិសង្ឃជ្រើនទៅធ្វើចិត្តនឹងរួចផុតពីលោភៈទោសៈមោហៈអស់ទៅនៅអាសវៈនឹងអាសវៈត្រាំសងំក្នុងខន្ធសដាននឹងវាមានចិត្តស្ងប់មានសុខស្ងប់ឃើញស្ងប់ឮក៏ស្ងប់ហិតក៏ស្ងប់លិតក៏ប្រើប៉ះដឹងចិត្តនឹកគិតធ្វើឲ្យចិត្តយើងនឹងវាស្ងប់ទៅណាយើងកណាសំដែងមកបណ្ណេះចុះបើគុំចាស់មានការខ្វះចលអីសូមជួយបំពេញបន្ថែមពីចាស់សូមសាធុសាធុបើហ្នឹងហើយលោកយាយគ្រូបើណាបានលើពធយកមកសម្ដែងពីគេដល់កណាជាម្ចាស់ញាតិញោមពុទ្ធបរិស័ទបើឲ្យបានស្ដាប់ហើយបើតាមពិតទៅប្រធានបទដែលលោកយាយគ្រូលើកឡើងពាក់ព័ន្ធជាមួយនឹងការចម្រើននៅព្រះអនាបាណសតិព្រះកម្មដ្ឋានបើហ្នឹងហើយញាតិញោមអ្នកញាតិញោមបានដឹងអញ្ចឹងទៅបើណាហើយខ្ញុំកណាអាត្មាភាពស្ដាប់បានត្រង់ចំណុចលោកយាយគ្រូលើកឡើងថាការចម្រើនអាណាបាសតិបកម្មដ្ឋានមួយរមែងបានធម៌4ណាហើយចម្រើននៅធម៌4បានធម៌7បើរមែងដល់ពេលដែលចម្រើននៅធម៌7បានធម៌2ទៀតបើហ្នឹងហើយអូណាញាតិញោមឃើញទេណាព្រះអណបាណសតិបកម្មដ្ឋាននេះបើដែលយើងចម្រើនរឿយរឿយចម្រើនច្រើនឡើងច្រើនឡើងណាកុសលធម៌នឹងរមែងចេះតែច្រើនឡើងច្រើនឡើងគុណពិសេសទាំងឡាយចេះតែមានជាបន្តបន្ទាប់អញ្ចឹងបើណាដូចញាតិញោមបានស្ដាប់មិញថាគាត់នឹងចម្រើនអណបាបានសតិបដ្ឋាន4ណាពោឈៀងកៈ7ណាធម៌2ណាវិជានិងវិមុតនឹងហើយក៏ល្អណាស់នឹងហើយញាតិញោមអញ្ចឹងញាតិញោមបានស្ដាប់ទៅក៏ជ្រះថ្លាហើយនឹងការបដិបត្តិនឹងការចម្រើននៅពធបើណាទោះបីជាការបដិបត្តិរបស់យើងនឹងដូចថាយើងមិនទាន់បានល្អទៅក៏ពិតមែនប៉ុន្តែការព្យាយាមការធ្វើរបស់យើងហ្នឹងគឺយើងធ្វើរឿយរឿយអញ្ចឹង
Tang sai sắp là sắp tay chưa vị thi này cả ao prom tu miên chất ở Singapore chẳng person bài dương nông ca là dược nơi bậc cam mặt hà na muối dược mơ thưa ca chấm ra ơn mẹ nào chỉ vật bỏ dương ruộng nơi bậc trăm ngay là hồ đà lo muối chỉ vật đứng cọ bàn đài bên đấy bữa sân thì nhận nhôm cái thánh trong xa trong plu ru chiết đi con ông ca bạn để bắt nơi bậc cam mặt hà xem sam sập bổn buồn tiệt nắng có ta mà chia sài chẳng tờ nè bản tay còn là thay dương miên ai mùi đây chỉ cứ được bỏ dương đây vì thử cho bạch trăm bỏ dương để dương miên cam mặt than muối đây chỉ ti pưng rồi bỏ dương nè đội dương giờ nè pa sẽ tệ và cam mặt than muối giống như thẳng cam mặt than muối ní cứ chỉ cam mặt than muối để dương nâng chùm ra anh để bắt là hốt đó muối gì vật giống cứ ní hai cứ chỉ ở vầy muối để dương thay ra xa nâng ca bạ để bắt nữ cam mặt than nâng ở rười rười chấm nay cam mặt than xem xây rồi tây tiết nâng dương thưa ban có ban dương thưa ta mặt chia sài bỏ dương chẳng tờ bỏ cái nào nâng nhung cái nào mà phép khoản tại chỗ ruộng bình chạy bình thèm vì cả dương thử sắc xa được không cam mặt than trang xa sắp nâng bỏ mền mền để tha nhiệt nhôm sầm đại anh tư lục chi kêu sầm đại anh tư nhôm nà tham phi sầm đại anh tư nó cứ tha tròn ao nhiệt nhôm nó cứ tha ao cao từng xa sắp nó cứ mình chẳng thể nè nhiệt nhôm đây ban chỉ nhẹ chấm ra ơn ở bậc cao từng xa sắp nó co lo đấy bàn tay bật sân bao dương chấm ra ơn tới hơi mình cao từng xa sắp ấy dương ban tay chấm nào ông xa sắp ban tay muối mốt có bàn đây có bà xa đây rõ máu cứ dương nâng thơ chùm ra ớn nơi bị bà xa nà tố ông tì xa mà thị nâng từ tiệt bỏ cái nà có nà nhận dụng bình này để cho đời xa tại màu ông bìa cam bì thị dương bàn đò là hỡi dương miền màu ông bìa cùng nát nà lời đi cô dương đò là màu hỡi cô có nhóm cái nà tòa phiếp nà chủ ruộng chùm bùi nâng lục dây cừu thoa mì chá lược bẹp bọn chùm bùi ca dùm ra nà bà xa tế có nông thân nạ mật trung bình bà xa nà có xông bình chọc miền bà màn bà nè môn bình chọc có nông cam bì thị nhóm cái nà tòa phiếp của xông khăn tay dập hay tổ rồi cầm hồ chì ở đại ca làng pi ca sầm đài bệ thoa rồi chỉ cả lược việc bất vật chân đạo bỏ bệ sầm ai sầm bốt cho ông cha sầm đài để hỏi cái này quả chun thì mình cả lược lược qua kha để trăng chấm đại chân đạo mũi đạo giả chế thân ca sôm bậc anh chỉ mình cha nhận nhôm bất bồ đề sát khăn tay giờ phải tổ đoạn cho ông cả đạo tham phi có đôi chỉ lục dạy guru vong cả nam giang tiết sầm lược bồn cơ sở đại ca làng ông pi thoa mà tiền đi ở từng bậc kiến đó bậc sáp ông guru bệ tham bị bà sanh sầm bốn thiên kế tổ thoa bồ bậc sáp bậc thoa mình cha group bệ ông đôi chỉ chôn chế bộ bậc cả đại chôn tổ bậc nhâm cả đạo tham phi phong sầm chôn chế bộ bậc cả đại chôn được ở nô đặt tu từ đây ô ạ nam mô tini bồn cơ sở đại ca làng ông pi thoa mà tiền đi cái nó sầm bậc kiến bồn cơ sở đó ông guru group bệ ông có đại chạy chôn bồn cơ sở nhận nhôm bột bồ đề sát sa thụ sầm bờ rock mình cha bồ sơ đây được ở cái nó sôi ban sầm bờ rock bồn cơ sở ở sma nông châm cái nó tham phi cùng bày ạ khan lời cái nó đại sa để mong pi để cầm bị thi ban chiên chôn bờ rock thì bên chào hỏi vật miền châm cái nó tham phi ព្រះនាមនវណ្ណៈលោកយាយគ្រូធម្មចារិនីឆៅម្ដំមនីសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលា bốn khuất năm tí đọc bà mùi. Bà thâm mà vi bác sân nà xa môn thươn kê tô thâm mô. Bà thâm mà vi bác sân nà nâu dì dìa nì kạ thê ráo nâng lô ta kru thâm mì cha rù chôn. Nhóm bà kạ rà nà át mà phiếp bà thiên bút thâm mân đôl vi bác sân nà thù rẽ nây bà rì chì nây chạ Campuchia. Bà sẵn krom kru xa nâng sơ khôn ta mà chạ mân đôl vi bác sân nà thù rẽ គរុបរិទ្ធនីខេតក្នុងនិងក្រៅប្រទេសបានមូលមតិគ្នាជាឯកច្ឆន្ទប្រពធ្វើបុណ្យខួបគម្រប់ឆ្នាំទី16ព្រះធម្មវិបស្សនាសម្បុនធឿនកេតុធម្មោ
អគ្គនាយកវិបស្សនាធុរៈសិក្សានៃព្រះរាជាណាចក្រកម្ពុជាខួប5ឆ្នាំព្រះធម្មវិបស្សនានៅយីយានិកាថេរោនិងខួបលោកតាគ្រូធម្មចាររស់ឈុនកម្មវិធីបុណ្យថ្ងៃសៅរ៍5កើតខែមិញឆ្នាំចសង្ក្រតិស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី9ខែកុម្ភៈឆ្នាំ2019ម៉ោង 12:00 នាទីថ្ងៃត្រង់ជួបជុំសិស្សគុណក្រុមគ្រូសានិងពុទ្ធបរិស័ទគ្រប់ទិសទីនៅក្នុងពុទ្ធមណ្ឌលវិបស្សនាធុរៈកិច្ចវន្ទាពិធីដង្ហែប្រឆាយលៈក្នុងបរិវេណពុទ្ធមណ្ឌលវិបស្សនាធុរៈគោរពវិញ្ញាណខន្ធអានវិយោគថាម៉ោង 2:00 នាទីរសៀលនមស្ការព្រះរតនត្រ័យចម្រើនព្រះភរិតនិងសម្ដែងព្រះធម្មវិស័យទេសនាចម្រើនសមាធិរួមក្នុងមហារោងថ្ងៃអាទិត្យ6កើតត្រូវថ្ងៃទី10ខែឆ្នាំដដែលម៉ោង 4:00 នាទីទៀបភ្លឺនមស្ការព្រះរតនត្រ័យចម្រើនសមាធិរួមក្នុងមហារោងម៉ោង 6:00 នាទីព្រឹកប្រគេនយាគូព្រះសង្ឃម៉ោង 9:30 នាទីព្រឹកនិមន្តព្រះសង្ឃដាពិស្ដាវេផតតាហាប្រគេនព្រះសង្ឃជាកិច្ចបង្ហើយបុណ្យអាស្រ័យហេតុដូចបានទូលប្រគេនថ្វាយនឹងជូនដំណឹងខាងលើខ្ញុំព្រះករុណាយើងខ្ញុំសូមយាងនិមន្តអញ្ជើញសម្ដេចឯឧត្តមលោកជំទាវលោកលោកស្រីនិងពុទ្ធបរិស័ទជិតឆ្ងាយទាំងអស់យាងនិមន្តនិងអញ្ជើញចូលរួមតាមកម្លាំងសទ្ធាជ្រះថ្លាទំនាក់ទំនងទូរស័ព្ទលេខ012 51 06 60 015 47 17 15 15 017 82 87 44 086 87 77 93 086 28 12 25សូមអរព្រះគុណនិងអរគុណនាមពុទ្ធបរិស័ទជួបរួមផ្សាយព្រះធម៌មានដូចរៀបនាមខាងក្រោមខឿនជៀនភូមិបឹងផ្សាយព្រះធម៌២000រៀលយាយយ៉ាព្រមទាំងបុត្រភូមិបឹងផ្សាយព្រះធម៌២000រៀលលោកស្រីរ៉ែនស្វាមីនិងបុត្រភូមិសេរីផ្សាយព្រះធម៌២000រៀលលោកស្រីសុងយ៉ានព្រមទាំងស្វាមីភូមិតាំងក្រូចផ្សាយព្រះធម៌២000រៀលនិមសួតព្រមទាំងបុត្រភូមិសេរីផ្សាយព្រះធម៌២000រៀលយាយវ៉នភូមិវាលផ្សាយព្រះធម៌១000រៀលស៊ីតាព្រមទាំងស្វាមីនិងបុត្រភូមិសេរីផ្សាយព្រះធម៌5000រៀលលោកស្រីរ៉នព្រមទាំងបុត្រភូមិសេរីផ្សាយព្រះធម៌1000រៀលឧបាសកលុចពេជ្រឧបាសិកាឈូអ៊ីតាំងក្រូចផ្សាយព្រះធម៌2000រៀលសៃលវតីតាំងនិញផ្សាយព្រះធម៌2000រៀលឧបាសកទុនធឿនកំពង់ចាមផ្សាយព្រះធម៌10000រៀលព្រះសង្ឃអាពាត1000រៀលលោកខឿនធឿនកំពង់ចាមផ្សាយព្រះធម៌2000រៀលព្រះសង្ឃអាពាត500រៀលឧបាសិកាតាំងអេងលៀងភ្នំពេញផ្សាយព្រះធម៌2000រៀលព្រះសង្ឃអាពាត2000រៀលឧបាសិកាធីកានធូថាភ្នំពេញផ្សាយព្រះធម៌3000រៀលព្រះសង្ឃអាពាត3000រៀលភិក្ខុសវណ្ណានិងភិក្ខុណារឿនកម្ពុជាក្រោមផ្សាយព្រះធម៌3000រៀលព្រះសង្ឃអាពាត1000រៀលលោកលឹមសៅភ្នំពេញផ្សាយព្រះធម៌5000រៀលព្រះសង្ឃអាពាត2000រៀលឧបាសិកាសថាចនៅភ្នំផ្សាយព្រះធម៌5000រៀលអ្នកស្រីសុខឿនចតុទិសផ្សាយព្រះធម៌2000រៀលយុវជនសំសុផារីភ្នំពេញផ្សាយព្រះធម៌5000រៀលលោកប៉តរិនជាភរិយានិងបុត្រភ្នំពេញផ្សាយព្រះធម៌5000រៀលលោករដ្ឋាអ្នកស្រីសេដ្ឋាភ្នំពេញផ្សាយព្រះធម៌4000រៀលអ្នកស្រីហៀងសាវ៉េកំពង់ឈើទាលផ្សាយព្រះធម៌5000រៀលលោកស្រីដើមគ្រឹតឈើទាលផ្សាយព្រះធម៌2000រៀលអ្នកស្រីបេវើតភូមិឈើទាលផ្សាយព្រះធម៌5000រៀលអៀមស៊ីណេតកំពង់ចាមផ្សាយព្រះធម៌5000រៀលសៃលវតីខិននៅអញ្ចាងរូងផ្សាយព្រះធម៌2000រៀលលោកផិនសុភារីផ្សាយព្រះធម៌3000រៀលហេងផល្លាភ្នំពេញផ្សាយព្រះធម៌20ដុល្លារសាមណេរផនផល្លាផ្សាយព្រះធម៌2000រៀលនីនឿនផ្សាយព្រះធម៌14000រៀលឧបាសកឧបាសិកាហុងមឿងឈុនសរុនផ្សាយព្រះធម៌25ដុល្លារសាមណេរផនផល្លាផ្សាយព្រះធម៌2000រៀលសាមណេរនីនឿនផ្សាយព្រះធម៌14000រៀលឧបាសកឈឹមហុកហៀងឧបាសិកាយិនមួយឡាងឧបាសិកាឈុនសរុនផ្សាយព្រះធម៌25ដុល្លារឧបាសិកាខុយខៀនផ្សាយព្រះធម៌8000រៀលឧបាសិកាតានអនុរានិងហុងនាងផ្សាយព្រះធម៌15000រៀលឧបាសិកា
សូមថ្លែងអំណរអគុណដល់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមឧបត្ថម្ភគាំទ្រក្នុងការផ្សព្វផ្សាយនេះសូមឲ្យជួបតែនឹងពុទ្ធពរទាំងឡាយបួនប្រការនិងសម្បត្តិទាំងឡាយ3ប្រការបើញាតិញោមជាពុទ្ធបរិស័ទទាំងអស់ប្រាថ្នានៅពុទ្ធពរណាឬក៏សម្បត្តិណាសូមឲ្យបានសម្រេចតាមសេចក្តីបំណងផងប្រាថ្នាកុំបីអខន្ធឡាយសូមអនុមោទនា